លោកអគ្គលេខាធិការរបស់អង្គការ NATO លោក Jens Stoltenberg បានលើកឡើងថាបណ្ដាប្រទេសទាំងឡាយដែលជាសមាជិករបស់អង្គការ NATO គួរតែមានការសម្រេចចិត្តដោយខ្លួនឯងអំពីថាតើអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់នៅប្រព័ន្ធមីស៊ីលរយៈចម្ងាយឆ្ងាយវាយប្រហារចូលជ្រៅទៅក្នុងទឹកដីរុស្ស៊ីបានដែរឬអត់ប្រធានអង្គការ NATO ដែលជិតផុតអាណត្តិទៅហើយលោក Jens Stoltenberg នៅថ្ងៃច័ន្ទទី16កញ្ញាដើមសប្តាហ៍នេះបាននិយាយថាលោកស្វាគមន៍កិច្ចពិភាក្សាស្តីពីការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយដោយអ៊ុយក្រែនដើម្បីវាយប្រហារនៅក្នុងទីក្រុងបាទដើម្បីវាយប្រហារក្នុងទឹកដីរុស្ស៊ីប៉ុន្តែការសម្រេចចិត្តណាមួយលើបញ្ហានេះនឹងត្រូវធ្វើឡើងដោយសម្ព័ន្ធមិត្តនីមួយៗរៀងៗខ្លួនលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky តែងតែទទូចសូមសម្ព័ន្ធមិត្តជាច្រើនខែមកហើយឲ្យអនុញ្ញាតឲ្យអ៊ុយក្រែនអាចបាញ់មីស៊ីលលោកខាងលិចរួមទាំងមីស៊ីលតាក់ទិចកងទ័ព ATACMS រយៈចម្ងាយឆ្ងាយរបស់អាមេរិកនិងមីស៊ីល Storm Shadow របស់អង់គ្លេសចូលទៅក្នុងទឹកដីរុស្ស៊ីដើម្បីកាត់បន្ថយសមត្ថភាពវាយប្រហាររបស់ក្រុងមូស្គូលោក Stoltenberg បានប្រាប់វិទ្យុ LBC ថាពួកលោកស្វាគមន៍ចំពោះការវិវត្តនៃវិធានការទាំងនេះប៉ុន្តែការសម្រេចចិត្តចុងក្រោយគឺស្ថិតលើសម្ព័ន្ធមិត្តរៀងៗខ្លួនព្រោះពួកលោកមានគោលនយោបាយផ្សេងៗគ្នាលើរឿងនេះនាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer និងប្រធានាធិបតីអាមេរិក Joe Biden បានជួបពិភាក្សាគ្នានៅក្នុងទីក្រុង Washington កាលពីថ្ងៃសុក្រសប្តាហ៍មុនលើថាតើត្រូវអនុញ្ញាតឲ្យទីក្រុងគៀវប្រើប្រាស់មីស៊ីលចម្ងាយឆ្ងាយប្រឆាំងនឹងគោលដៅក្នុងប្រទេសរុស្ស៊ីឬយ៉ាងណាប៉ុន្តែពុំមានការសម្រេចចិត្តណាមួយត្រូវបានប្រកាសនោះទេប្រធានាធិបតីព័ត៌មានគួរអាចារ្យបារាមួយទៀតគឺអំពីការបង្កើនអធិបុលយោធារបស់រុស្ស៊ីនៅក្នុងសប្តាហ៍នេះមានការចុះផ្សាយច្រើនអំពីការបង្កើនចំនួនកងទ័ពរបស់រុស្ស៊ីដែលធ្វើឲ្យរុស្ស៊ីនឹងត្រូវខ្លាចទៅជាប្រទេសដែលមានចំនួនកងទ័ពច្រើនបំផុតលំដាប់ទី2នៅលើពិភពលោកជំវិញការបង្កើនចំនួននេះខាងវាមានក្រុមឡាំងរបស់រុស្ស៊ីបានអះអាងថារុស្ស៊ីសម្រេចចិត្តក្នុងការបង្កើនចំនួនកងទ័ពដោយសារតែមានការគំរាមកំហែងច្រើនកំពុងកើតឡើងរុស្ស៊ីបានអះអាងនៅថ្ងៃអង្គារទី17ខែកញ្ញានេះសប្តាហ៍នេះថាប្រទេសរុស្ស៊ីកំពុងបង្កើនចំនួនកងទ័ពរបស់ខ្លួនឲ្យដល់ 1.5 លាននាក់ដោយសារតែមានការគំរាមកំហែងនៅតាមបណ្ដោយព្រំដែនរបស់ខ្លួនរួមទាំងអរិភាពនៅលោកខាងលិចយោងតាមប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីប្រធានាធិបតី Vladimir Putin បានចុះហត្ថលេខាលើក្រឹត្យមួយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍ដែលនឹងបង្កើនចំនួនទាហានរុស្ស៊ីសកម្មពី 180,000 នាក់រហូតដល់ 1.5 លាននាក់ដោយធ្វើឲ្យកងទ័ពរុស្ស៊ីមានចំនួនច្រើនបំផុតទី2នៅលើពិភពលោកក្នុងទំហំកងទ័ពសកម្មអ្នកនាំពាក្យវាមានក្រុមឡាងលោក Dmitry Peskov បាននិយាយទៅកាន់អ្នកសារព័ត៌មានថានេះគឺបណ្ដាលមកពីមានការគំរាមកំហែងជាច្រើនសម្រាប់ប្រទេសនៅតាមបរិវេណនៃព្រំដែនដោយលោកនិយាយថាវាត្រូវបានបង្កឡើងដោយស្ថានភាពអរិភាពយ៉ាងខ្លាំងនៅព្រំដែនភាគខាងលិចនិងអរិភាពនៅព្រំដែនភាគខាងកើតការបង្កើនកងទ័ពនេះគឺជាលើកទី3ហើយដែលលោក Putin បានបញ្ជាចាប់តាំងពីមានការចាប់ផ្ដើមចំនួនជាមួយអ៊ុយក្រែនតាំងពីឆ្នាំ2022ក្នុងរយៈពេល6សប្តាហ៍កន្លងទៅនេះរុស្ស៊ីបានប្រញាប់ប្រញាល់បញ្ជូនកងទ័ពដើម្បីបញ្ចប់ការវាយលុកឆ្លងព្រំដែនរបស់អ៊ុយក្រែននៅក្នុងតំបន់ Kursk ភាគខាងលិចប្រទេសរបស់ខ្លួនហើយក៏បានបង្កើនការលុកលុយនៅភាគខាងកើតអ៊ុយក្រែនបន្ថែមទៀតដែរមនុស្សចំណិតរបស់លោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីបានព្រមានជាថ្មីម្ដងទៀតអំពីសង្គ្រាមនុយក្លេអ៊ែរនៅអ៊ុយក្រែនគណៈរិះគន់ខ្លាំងៗទៅលើមេដឹកនាំរបស់សម្ព័ន្ធយោធា NATO សម្ព័ន្ធមិត្តជិតស្និទ្ធរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin បានព្រមានរដ្ឋាភិបាលលោកខាងលិចនៅថ្ងៃប្រហ័សនៃសប្តាហ៍នេះថាសង្គ្រាមនុយក្លេអ៊ែរនឹងកើតឡើងប្រសិនបើពួកគេផ្ដាល់ភ្លើងខៀវឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយវាយប្រហារចូលទៅក្នុងគោលដៅជ្រៅនៅក្នុងប្រទេសរុស្ស៊ីលោក Vyacheslav Volodin ប្រធានសភាជាន់ទាបនិងជាសមាជិកក្រុមប្រឹក្សាសន្តិសុខរបស់លោក Putin កំពុងឆ្លើយតបទៅនឹងការបោះឆ្នោតនៅក្នុងសភាអឺរ៉ុបដែលជំរុញឲ្យបណ្ដាប្រទេសសហភាពអឺរ៉ុបផ្ដល់ការយល់ព្រមឲ្យក្រុងគៀវប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយនោះ
លោកបានសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គម Telegram ថាអ្វីដែលសភាអឺរ៉ុបកំពុងអំពាវនាវជំរុញឲ្យមានសង្គ្រាមលោកដោយប្រើអាវុធនុយក្លេអ៊ែរសាររបស់លោកក្រោមចំណងជើងថាសម្រាប់អ្នកមិនចាប់ផ្ដើមមុនដែលជាការយោងជាក់ស្ដែងចំពោះការប្រមានរបស់ប្រធានាធិបតីរុស្ស៊ីកាលពីសប្ដាហ៍មុនថាលោកខាងលិចនឹងធ្វើសង្គ្រាមដោយផ្ទាល់ជាមួយរុស្ស៊ីប្រសិនបើអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយចូលជ្រៅទៅក្នុងទឹកដីរុស្ស៊ីមិនទាន់ទៅណាឆ្ងាយពីបញ្ហារឿងអ៊ុយក្រែនគេបានមើលឃើញថាកញ្ចប់ចំនួនយោធាអាមេរិកដល់អ៊ុយក្រែនធ្លាក់ចុះគណៈមានក្តីបារម្ភអំពីឃ្លាំងអាវុធរបស់មន្ត្រីបញ្ចកោណអាមេរិកកញ្ចប់ចំនួនយោធារបស់សហរដ្ឋអាមេរិកសម្រាប់អ៊ុយក្រែនមានទំហំកាន់តែតូចនៅក្នុងប៉ុន្មានខែថ្មីៗនេះដោយសារស្តុកអាវុធនិងគ្រឿងយុទ្ធភ័ពដែលមន្ត្រីបញ្ចកោណមានឆន្ទៈនៅក្នុងការបញ្ជូនទៅកាន់ទីក្រុងគៀវពីសារពើភ័ណ្ឌរបស់ខ្លួនបានធ្លាក់ចុះការប្រែប្រួលនេះកើតឡើងស្របពេលមានក្តីបារម្ភអំពីការត្រៀមលក្ខណៈផ្នែកយោធារបស់អាមេរិកដែលរងផលប៉ះពាល់គណៈក្រុមហ៊ុនផលិតសព្វាវុធរបស់អាមេរិកព្យាយាមបង្កើនការផលិតតបតាមតម្រូវការដ៏ធំដោយសារសង្គ្រាមប្រឆាំងនឹងរុស្ស៊ីយោងតាមមន្ត្រីអាមេរិក២រូបបានប្រាប់ទូរទស្សន៍ CNN ថាកង្វះខាតនេះមានន័យថារដ្ឋបាលលោក Biden នៅមានថវិកា6000លានដុល្លារដែលអាចរកបានសម្រាប់បំពាក់បំពន់អាវុធនិងផ្គត់ផ្គង់ដល់អ៊ុយក្រែនប៉ុន្តែមន្ត្រីបញ្ចកោណខ្វះសារពើភ័ណ្ឌដែលខ្លួនមានឆន្ទៈនៅក្នុងការបញ្ជូនច្រើនជាង2ឆ្នាំមកនេះនៅក្នុងសង្គ្រាមកូនកាត់មួយនេះមន្ត្រីម្នាក់បាននិយាយថាពួកលោកនិយាយពីឃ្លាំងអាវុធពួកលោកមានអ្វីដែលអ៊ុយក្រែនកំពុងស្នើសុំនិងថាតើអាចបំពេញតាមសំណើទាំងនោះជាមួយអ្វីដែលមាននាពេលបច្ចុប្បន្ននេះដែរឬទេដោយមិនប៉ះពាល់ដល់ការត្រៀមខ្លួនមន្ត្រីបញ្ចកោណបានស្នើឲ្យសភាសម្រាប់ពេលវេលាបន្ថែមទៀតដើម្បីចំណាយប្រាក់នោះមុនពេលផុតកំណត់នៅចុងខែកញ្ញានេះនិយោងតាមលោកឧត្តមសេនីយ៍ Pat Ryder អ្នកនាំពាក្យមន្ត្រីបញ្ចកោណនេះជាការប្រែប្រួលយ៉ាងខ្លាំងពីរដូវរងាឆ្នាំមុនពេលដែលរដ្ឋបាលនេះកំពុងអង្វរករសមាជិកសភាសម្រាប់ការផ្តល់មូលនិធិបន្ថែមដើម្បីគ្រប់គ្រងអ៊ុយក្រែនប្រឆាំងនឹងការវាយលុករបស់រុស្ស៊ីក្រៅរលកនៃការវាយប្រហារដ៏កក្រើកលើទឹកដីភាគខាងត្បូងនៃប្រទេសលីបង់ដែលខាងភាគីលីបង់ខាងភាគី Hezbollah បានចោទប្រកាន់ថាជាស្នាដៃរបស់អ៊ីស្រាអែលនោះគេបានមើលឃើញមេដឹកនាំរបស់ក្រុមសកម្មប្រយុទ្ធ Hezbollah នៅលីបង់បានលើកឡើងថាអ៊ីស្រាអែលបានឆ្លងកាត់បន្ទាត់ក្រហមរួចទៅហើយមេដឹកនាំក្រុម Hezbollah បាននិយាយថាការវាយប្រហារដោយគ្រាប់បែកតាមរយៈការប្រើប្រាស់ឧបករណ៍បញ្ជូនសារអគ្គិសនីនិងវត្ថុតាក់ទងឬហៅថា ICOM រាប់ពាន់គ្រឿងរបស់ក្រុមប្រដាប់អាវុធលីបង់បានឆ្លងកាត់បន្ទាត់ក្រហមទាំងអស់ហើយបានចាប់ប្រកាន់អ៊ីស្រាអែលនៅអ្វីដែលលោកបាននិយាយតំណាងឲ្យការប្រកាសសង្គ្រាមនៅក្នុងសន្ទរកថាមួយលោក Hassan Nasrallah បានទទួលស្គាល់ថាក្រុម Hezbollah បានរងការវាយប្រហារធ្ងន់ធ្ងរមិនធ្លាប់មានប៉ុន្តែលោកក៏បានបដិញ្ញាបន្តប្រយុទ្ធនិងសងសឹកវិញយ៉ាងស័ក្តិសមអ៊ីស្រាអែលពុំបាននិយាយថាខ្លួនជាអ្នកនៅពីក្រោយហេតុការណ៍បំផ្ទុះចំនួន2លើកដែលកើតឡើងកាលពីថ្ងៃអង្គារនិងថ្ងៃពុធនៃសប្តាហ៍នេះដែលក្រុមអាជ្ញាធរលីបង់បាននិយាយថាបានសម្លាប់មនុស្ស37នាក់និងក្នុងរង្វង់3000នាក់បានរងរបួសនោះទេគណៈលោកណាសរ៉ាឡាកំពុងថ្លែងតាមទ្រទស្សន៍គេបានលើសម្លេងយន្តហោះចម្បាំងរបស់អ៊ីស្រាអែលនៅលើរដ្ឋធានីបេរុតដែលបង្កការភ័យខ្លាចដល់ប្រជាជនដែលបានតក់ស្លុតរួចទៅហើយនិងមានការវាយប្រហារដាក់គោលដៅផ្សេងទៀតនៅភាគខាងត្បូងនៃប្រទេសលីបង់ក្នុងរយៈពេល11ខែនៃការប្រយុទ្ធគ្នាឆ្លងព្រំដែនរវាងក្រុម Hezbollah និងអ៊ីស្រាអែលដែលបង្កឡើងដោយសង្គ្រាមនៅដែនដីកាហ្សាគឺបានសម្លាប់មនុស្សរាប់រយនាក់ដែលភាគច្រើនជាសមាជិកក្រុមយុទ្ធជន Hezbollah និងប្រជាពលរដ្ឋរាប់ម៉ឺននាក់បានភៀសខ្លួននៅទាំងសងខាងនៃព្រំដែនរបស់ប្រទេសលីបង់និងអ៊ីស្រាអែលកាលពីថ្ងៃពុធនៃសប្តាហ៍នេះស្របពេលដែលមានរលកទី2នៃការវាយប្រហារដោយការបំផ្ទុះឧបករណ៍វត្ថុតាក់ទងឬហៅថា ICOM បាននៅក្នុងប្រទេសលីបង់ដាក់គោលដៅលើក្រុម Hezbollah នោះរដ្ឋមន្ត្រីការទូតរបស់អ៊ីស្រាអែលក៏បានបង្ហើបផងដែរថាបញ្ហាតានតឹងចំនួនរវាងអ៊ីស្រាអែលជាមួយនឹងក្រុម Hezbollah កំពុងឈានដល់ដំណាក់កាលថ្មី
រដ្ឋមន្ត្រីការពារជាតិរបស់អ៊ីស្រាអែលលោក Yav Gallant បាននិយាយនៅថ្ងៃពុធនៃសប្តាហ៍នេះថាអ៊ីស្រាអែលបានឈានចូលដំណាក់កាលថ្មីនៅក្នុងចំនួនរបស់ខ្លួនជាមួយនឹងក្រុម Hezbollah នៅប្រទេសលីបង់បន្ទាប់ពីមានការផ្ទុះ2ថ្ងៃដែលកំណត់គោលដៅលើឧបករណ៍តាក់ទងនៅទូទាំងប្រទេសលីបង់ផ្លែងនៅឯមូលដ្ឋានទ័ពអាកាសនៅភាគខាងជើងនៃប្រទេសអ៊ីស្រាអែលលោក Gallant បាននិយាយថាអ៊ីស្រាអែលកំពុងផ្លាស់ប្តូរទៅភាគខាងជើងដោយការបែងចែកធនធានធម្មពលនិងកងកម្លាំងលោក Gallant បានថ្លែងថាពួកលោកកំពុងចាប់ផ្តើមដំណាក់កាលថ្មីមួយនៅក្នុងសង្គ្រាមពេលនេះតម្រូវឲ្យមានភាពក្លាហានការបដិញ្ញាចិត្តនិងការតស៊ូលោកបន្តថាគោលដៅគឺដើម្បីបញ្ជូនអ្នកស្រុកនៃសហគមន៍ភាគខាងជើងត្រឡប់ទៅផ្ទះសម្បែងដោយសុវត្ថិភាពសេចក្តីប្រកាសនេះបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីគណៈរដ្ឋមន្ត្រីសន្តិសុខរបស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនជាមីនេតានយ៉ាហ៊ូបានសម្រេចចិត្តពង្រីកគោលបំណងនៃចំនួនដើម្បីធ្វើឲ្យប្រជាជនអ៊ីស្រាអែលដែលផ្លាស់ទីលំនៅត្រឡប់ទៅតំបន់ព្រំដែនដែលរងផលប៉ះពាល់ដោយការប្រយុទ្ធឆ្លងព្រំដែនជាមួយក្រុម Hezbollah បានវិញលោក Gallant បានសរសើរការរីកចម្រើនរបស់យោធាប៉ុន្តែមិនបានអត្ថាធិប្បាយលើតួនាទីរបស់អ៊ីស្រាអែលក្នុងការវាយប្រហារនៅពេលថ្មីៗនេះនៅក្នុងប្រទេសលីបង់ទេលោកនិយាយថាកម្លាំងការពារអ៊ីស្រាអែល IDF កំពុងសម្រេចបាននៅលទ្ធផលដ៏ល្អរួមជាមួយនឹងទីភ្នាក់ងារចារកម្ម Sinbad Mossad និងស្ថាប័នពាក់ព័ន្ធផ្សេងទៀតទាំងអស់របស់ខ្លួនទរទេសនិកជនក្រុម Hezbollah ជាក់ស្ដែងគឺជាក្រុមដែលមានសម្ព័ន្ធភាពជាមួយនឹងក្រុម Hamas នៅក្នុងតំបន់ Gaza Stripហើយក៏ជាក្រុមដែលបានធ្វើការវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលចាប់តាំងពីសង្គ្រាមជុំថ្មីរវាងក្រុមហាម៉ាស់និងអ៊ីស្រាអែលបានផ្ទុះឡើងនៅថ្ងៃទី7ខែតុលាឆ្នាំ2023មកម្លេះជារួមគឺថ្ងៃទី8តុលាក្រុម Hezbollah បានបើកការវាយប្រហារទៅលើអ៊ីស្រាអែលគឺ8តុល្លារឆ្នាំមុនរយៈពេលជាង11ខែនៃសង្គ្រាមនេះគេបានមើលឃើញថា Hezbollah ព្យាយាមដាក់សម្ពាធឲ្យអ៊ីស្រាអែលបញ្ឈប់សង្គ្រាមរបស់ខ្លួនប្រឆាំងនឹងក្រុមហាម៉ាស់នៅ Gaza Strip ប៉ុន្តែរហូតមកដល់ពេលនេះសម្ពាធទាំងឡាយនៅតែមិនមានលទ្ធផលហើយសង្គ្រាមនៅក្នុងតំបន់ Gaza គឺនៅតែបន្តនិយាយអំពីបញ្ហានៅ Gaza មេដឹកនាំក្រុមហាម៉ាស់បានអះអាងថារហូតមកដល់ពេលនេះទោះបីជារងគ្រោះខ្លាំងដោយសម្ពាធយោធារបស់អ៊ីស្រាអែលប៉ុន្តែក្រុមហាម៉ាស់នៅតែមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការអូសបន្លាយសង្គ្រាមប្រឆាំងអ៊ីស្រាអែលបន្តទៀតមេដឹកនាំក្រុមហាម៉ាស់លោកយ៉ាយ៉ាស៊ីនវ៉ាបាននិយាយនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះថាក្រុមប៉ាឡេស្ទីនមានធនធានដើម្បីទ្រទ្រង់ការប្រយុទ្ធរបស់ខ្លួនជាមួយអ៊ីស្រាអែលដែលមានការគ្រប់គ្រងពីសម្ព័ន្ធមិត្តក្នុងតំបន់ដែលគ្រប់គ្រងដោយអ៊ីរ៉ង់ជិត1ឆ្នាំនៅក្នុងសង្គ្រាមនៅហ្គាហ្សាលោកស៊ីនវ៉ាដែលកាលពីខែមុនបានជំនួសមេដឹកនាំក្រុមហាម៉ាស់ត្រូវបានស្លាប់គឺលោកអ៊ីស្ម៉ាអ៊ីលហានីយេបាននិយាយនៅក្នុងលិខិតមួយទៅកាន់សម្ព័ន្ធមិត្តយេម៉ែនរបស់ក្រុមថាពួកគេបានរៀបចំខ្លួនរួចជាស្រេចដើម្បីប្រយុទ្ធប្រឆាំងនឹងសង្គ្រាមដ៏យូរអង្វែងមួយនេះការប្រយុទ្ធគ្នាយ៉ាងសាហាវបានកើតឡើងនៅដែនដី Gaza Strip ដែលរងការឡោមព័ទ្ធដោយអ៊ីស្រាអែលជាទីដែលក្រុមគ្រូពេទ្យនិងអ្នកសង្គ្រោះនិយាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍ដដែលថាការវាយប្រហាររបស់អ៊ីស្រាអែលដែលយោធាពំបានធ្វើអត្ថាធិប្បាយនោះបានសម្លាប់មនុស្សជាង20នាក់ទៀតការវាយប្រហារចុងក្រោយបំផុតបានកើតឡើងនៅពេលដែលរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោក Yav Gallant បានប្រមាណថាលទ្ធភាពនៃការបញ្ឈប់ការប្រយុទ្ធជាមួយនឹងក្រុមសកម្មប្រយុទ្ធ Hezbollah នៅលីបង់ឯនោះកំពុងមានភាពសពិចសពិលប៉ុន្តែបានបង្កើនក្តីបារម្ភជាថ្មីទៀតចំពោះការរីកធំនៃចំនួននៅតំបន់មជ្ឈមបូព៌ាមន្ត្រីជាន់ខ្ពស់របស់ក្រុមហាម៉ាស់លោកអូសាម៉ាហាមដានបានប្រាប់សារព័ត៌មាន AFP កាលពីចុងសប្តាហ៍នេះថាក្រុមនេះមានសមត្ថភាពខ្ពស់ក្នុងការបន្តការប្រយុទ្ធទោះបីមានការខាតបង់ក៏ដោយដោយគូបញ្ជាក់អំពីការជ្រើសរើសមនុស្សចំនួនថ្មីដើម្បីជំនួសសមាជិកក្រុមសកម្មប្រយុទ្ធដែលត្រូវបានសម្លាប់បាទរដ្ឋទេសនិកជនតេតតងនឹងស្ថានភាពតានតឹងនៅមជ្ឈមបពានាសប្តាហ៍នេះមានការជួបបន្ថែមពីលោកណនហរិណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV សម្រាប់ព័ត៌មានកាន់តែពិសេសដែរបាទលោករីណាមុននឹងចូលទៅលំអិតតេតតងទៅនឹងរលកនៃការវាយប្រហារផ្ទួនតួនគ្នាទៅលើក្រុម Hezbollah នៅលីបង់ឥឡូវនេះគឺចង់ឲ្យលោករំលឹកបន្តិចអំពីស្ថានភាពតាមមើលគេអាចមើលឃើញថាក្រោយរលកនៃការវាយប្រហារដល់ទៅ3លើកផ្ទួនតួនគ្នានឹងមានលក្ខណៈធំធំពីអ៊ីស្រាអែលទៅលើ Hezbollah នាសប្តាហ៍នេះបន្ទាប់ពីនេះទៀតគេអាចមើលឃើញថាតាមមើលទៅស្ថានភាពនឹងវាវត្តប្រះប្រួលទៅជាយ៉ាងណាទៀតបាទបាទការវាយប្រហារពីអ៊ីស្រាអែលដែលលើកទី1ទី2គឺជាការបំផ្ទុះដោយការប្រើ
ឧបករណ៍បញ្ជូនសារនិងវត្ថុតាក់ទងដែលប្រើប្រាស់ដោយក្រុមហេសបឡានៅក្នុងប្រទេសលីបង់ផងនៅក្នុងប្រទេសស៊ីរីផងពីថ្ងៃអង្គារនៅថ្ងៃពុធសប្តាហ៍នេះហើយនៅថ្ងៃពុហស្បតិ៍ពេលដែលមានដឹកនាំរបស់ក្រុមហេសបឡាឡើងថ្លែងសន្ទរកថាបញ្ជាក់អំពីការឈឺចាប់អំពីការវាយប្រហារដ៏ឃោរឃៅរបស់អ៊ីស្រាអែលទៅលើពលរដ្ឋលីបង់ទៅការបំពានសន្តិសុខនិងអធិបតេយ្យរបស់លីបង់គឺអ៊ីស្រាអែលបានវាយប្រហារភ្លាមភ្លាមដែរវាឆ្មក់ដោយយន្តហោះដោយបានវាយប្រហារទៅលើទីតាំងជាច្រើនរបស់ក្រុមហេសបឡានៅក្នុងប្រទេសលីបង់ហ្នឹងគឺនៅភាគខាងត្បូងផងនិងភាគខាងកើតផងដែលការចាប់ផ្ដើមវាយប្រហារទ្រង់ទ្រាយធំគឺក្នុងថ្ងៃពុហស្បតិ៍សប្តាហ៍នេះដែលប្រើប្រាស់ការវាយប្រហារលើអាកាសរហូតដល់60លើកដែលធ្វើឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរដូច្នេះខាងអ៊ីស្រាអែលមិនមានអីសង្ស័យទេគឺជាការចាប់ផ្ដើមនៃសង្គ្រាមធំជាមួយនឹងក្រុមហេសបឡាហើយនៅកាលពីថ្ងៃពុហស្បតិ៍ហ្នឹងក៏មានការប្រកាសអំពីផែនការដែលថានឹងវាយប្រហារបន្តនៅក្នុងប្រទេសលីបង់ហ្នឹងក៏ត្រូវបានអនុម័តរួចហើយដែរនៅក្នុងគណៈរដ្ឋមន្ត្រីសង្គ្រាមដូច្នេះគឺរឿងនេះមិនអល់ឯកមិនរីរែកទេដោយករណីក្នុងសង្គ្រាមនៅកាសាអញ្ចឹងគឺរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីសង្គ្រាមរបស់អ៊ីស្រាអែលបានអនុម័តហើយហើយការវាយប្រហារក៏ចាប់ផ្ដើមដែរបន្តរហូតដល់ពេលនេះនឹងរុញឲ្យមានភាពតានតឹងជាមួយនឹងលីបង់ហើយអ៊ីស្រាអែលក៏បានប្រកាសពីការបន្តវាយប្រហារការត្រៀមលក្ខណៈផ្សេងផ្សេងរបស់អ៊ីស្រាអែលនៅតាមកំពង់ផែនៅតាមមូលដ្ឋានទ័ពអាកាសនិងទ័ពជើងគោករបស់អ៊ីស្រាអែលក៏ត្រៀមលក្ខណៈគ្រប់យ៉ាងអញ្ចឹងការវាយប្រហារនៅក្នុងទ្រង់ទ្រីធំរបស់អ៊ីស្រាអែលនៅក្នុងសប្តាហ៍នេះគឺចាប់ផ្ដើមពីថ្ងៃប្រហោះនេះទៅហើយហើយខាងក្រុមហេសបូឡាក៏ប្រកាសពីការសងសឹកដែលថាការបំផ្ទុះត្រឹមតែពីលើកន្លងមកនេះវាវិនិច្ឆ័យកម្មធំធេងទៅហើយទៅលើស្មារតីទៅលើកម្លាំងស្មារតីប្រយុទ្ធរបស់ក្រុមសកម្មប្រយុទ្ធហេសបូឡាដូច្នេះវាស្មើនឹងការប្រកាសសង្គ្រាមឥឡូវនេះគឺភាគីទាំងពីរគឺខាងអ៊ីស្រាអែលនឹងគឺចាប់ផ្ដើមវាយប្រហារទ្រង់ទ្រីធំហើយក្រុមហេសបូឡាក៏ចាប់ផ្ដើមវាយប្រហារបន្តបន្តដែរតែគេមិនប្រកាសថាវានឹងរីករាលដាលក្នុងកម្រិតណាទេប៉ុន្តែក្នុងទំហំសង្គ្រាមភាគីទាំងពីរហ្នឹងគឺវាមានវិសាលភាពធំធេងដែលជាការវាយប្រហារចាស់ដៃធ្ងន់ធ្ងរពីខាងអ៊ីស្រាអែលនោះបាទព្រោះណាបើសិនជាសង្គ្រាមរវាងអ៊ីស្រាអែលនិងហេសបូឡាខ្លាចទៅជាសង្គ្រាមធំពេញបន្ទុកបើធៀបជាមួយនឹងសង្គ្រាមនៅហ្គាហ្សាតើស្ថានភាពអាចខុសគ្នាយ៉ាងណាដែរបាទបាទការវាយប្រហារនៅក្នុងតំបន់កាសានេះវាជាតំបន់ហុំព័ទ្ធតូចចង្អៀតហើយម្យ៉ាងទៀតក្រុមហាម៉ាស់ប៉ាឡេស្ទីននេះគឺវាជាផ្នែកមួយរបស់ក្រុមប៉ាឡេស្ទីនដែរអញ្ចឹងគ្រឿងសព្វាវុធនានាក៏មិនសូវជាសម្បូរបែបហើយក៏ទំនើបដែរដែលឯក្រុមហេសបូឡាក៏មានការគ្រប់គ្រងដោយអ៊ីរ៉ង់ដូចគ្នាប៉ុន្តែជាក្រុមឧទាមមួយក្រុមដែលមិនមែនប្រឆាំងនឹងរដ្ឋាភិបាលខ្លួនឯងរបស់ប្រទេសលីបង់នឹងទេគឺក្នុងគោលដៅក៏ប្រឆាំងនឹងការតាំងនៅនៃរដ្ឋអ៊ីស្រាអែលប្រឆាំងនឹងអ៊ីស្រាអែលដូចគ្នាដែរដូច្នេះវាជារឿងសំស្របមួយដែលសង្គ្រាមបានផ្ទុះឡើងនៅកាហ្សានេះក្រុមនេះបានប្រកាសគាំទ្រប៉ាឡេស្ទីននៅក្នុងតំបន់កាហ្សាហើយការវាយប្រហារមិនជំឈរទេគ្រឿងសព្វាវុធរបស់ក្រុមនេះគឺមានទំហំធំជាងក្រុមហាម៉ាស់ឆ្ងាយបើប្រៀបធៀបគ្នាគឺមានតាំងពីរ៉ូកែតហើយមានតាំងពីយានដ្រូនមានមីស៊ីលរយៈចម្ងាយខ្លីនិងគ្រឿងយុទ្ធឧបករណ៍ដទៃទៀតរហូតដល់ BM ប្រភេទគេហៅថាយានចល័ត BM ក្នុងការវាយប្រហារមកលើកងកម្លាំងអ៊ីស្រាអែលពិតមែនថាបើប្រៀបធៀបជាមួយនឹងអ៊ីស្រាអែលក្រុមនេះមិនស្មើនឹងសមត្ថភាពអ៊ីស្រាអែលមិនដល់ 30% ផងទេនៃកម្លាំងប្រយុទ្ធដោយសារថាមិនមែនជាការជាក្រុមដែលដឹកនាំរដ្ឋាភិបាលលីបង់ទាំងមូលទេអញ្ចឹងវាជាចំណែកមួយនៃក្រុមចលនាឧទាមដែលមានទិសដៅប្រឆាំងនឹងអ៊ីស្រាអែល
និងគ្រប់គ្រងចលនាតស៊ូរបស់ប៉ាឡេស្ទីនក្នុងការបង្កើតរដ្ឋឯកដើមអញ្ចឹងការវាយប្រហារនានារវាងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡានេះគឺមានសង្ត្រង់ទ្រីធំហើយសង្គ្រាមវាអាចនឹងរីកធំទៀតបើសិនជាមានការលូកដៃចូលពីក្រុមសកម្មយុទ្ធដីទៀតដែលគ្រប់គ្រងដោយអ៊ីរ៉ង់នៅក្នុងប្រទេសយេម៉ែនដែលគ្រប់គ្រងដោយអ៊ីរ៉ង់ដូចគ្នាក្រុមសកម្មយុទ្ធនៅក្នុងប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ាក់ដែលក្រុមនេះតែងតែប្រកាសពីការវាយប្រហារដោយយានដ្រូនឬក៏វាយប្រហារដោយរ៉ុកកែតម្ដងម្កាលទៅលើប្រទេសអ៊ីស្រាអែលជាបន្តបន្ទាប់ដូច្នេះឥឡូវនេះគឺផ្ទុះចេញពីមុខព្រួញខាងក្រុមហេសប៊ូឡាដែលមានកម្លាំងគួរសមសមត្ថភាពប្រយុទ្ធគួរសមនិងគ្រឿងសព្វាវុធការបណ្ដុះបណ្ដាលអេពីទីអ៊ីរ៉ង់នេះចាត់ទុកថាក្រុមហាម៉ាស់ប៉ាឡេស្ទីនគឺមិនស្មើមិនប្រហាក់ប្រហែលនឹងក្រុមហេសប៊ូឡាទេគឺក្រុមហេសប៊ូឡាមានសមត្ថភាពខ្លាំងជាងរចនាសម្ព័ន្ធយោធាកម្លាំងប្រដាប់អាវុធនិងគ្រឿងយុទ្ធភ័ក្រហ្នឹងគឺធំជាងក្រុមហាម៉ាស់ប៉ាឡេស្ទីនដែលកំពុងតែប្រយុទ្ធជាមួយអ៊ីស្រាអែលនៅតំបន់កាហ្សាដែលពេលនេះស្ទើរតែបាត់បង់សមត្ថភាពទាំងស្រុងទៅហើយនោះបាទបាទឥឡូវយើងនិយាយទៅកាន់បញ្ហាធំមួយទៀតដែលអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិដូចជាផ្ដោតការចាប់អារម្មណ៍ខ្លាំងនិងមានការភ្ញាក់ផ្អើលមែនទែននៅទូទាំងពិភពលោកដោយសារតែការវាយប្រហាររលកទី1នៅថ្ងៃអង្គារសប្តាហ៍នេះគឺមានហេតុការណ៍វាយប្រហារដោយការបំផ្ទុះនៅឧបករណ៍ដែលគេហៅថា pagers បាទឧបករណ៍បញ្ជូនសារអេឡិចត្រូនិកនេះរាប់ពាន់គ្រឿងហើយក្រោយមកទៀតនៅថ្ងៃពុធក៏មានហេតុការណ៍វាយប្រហារដោយការបំផ្ទុះនៅឧបករណ៍ walkie talkie ខ្មែរយើងហៅទូទៅថា icom នោះទៀតលោកនេះណាខាងក្រុម Hezbollah ថាអ៊ីស្រាអែលជាអ្នកធ្វើប៉ុន្តែឧបករណ៍ទាំងអស់នោះគឺត្រូវបានកាន់នៅនឹងដៃដោយក្រុម Hezbollah ក៏ដូចជាប្រជាពលរដ្ឋទូទៅមួយចំនួនរបស់លីបង់តើអ៊ីស្រាអែលអាចធ្វើឧបករណ៍ទាំងអស់នោះផ្ទុះបានដោយរបៀបណាក្រៃនេះគឺតែចាប់តាំងពីថ្ងៃអង្គារមានការប្រកាសពីការវាយប្រហារថ្ងៃពុធថ្ងៃពុធនេះមកគឺនៅមានការសួរដេញដោលហើយក៏ឆ្ងល់ថាហេតុអ្វីដែលជារបស់នាំចូលពីបរទេសហើយត្រូវបានអះអាងថាអ៊ីស្រាអែលបានបំពាក់ឈ្នួនផ្ទុះឬក៏គ្រឿងផ្ទុះនៅអែបនិងថ្មឧបករណ៍បញ្ជូនសារនិងវត្ថុតាក់ទងទាំងនេះដំបូងឡើយគឺមានការដាក់ការសង្ស័យភ្លាមភ្លាមទៅលើក្រុមហ៊ុនតៃវ៉ាន់មួយដែលជាក្រុមហ៊ុនផលិតឧបករណ៍ហ្នឹងមានឈ្មោះថា Gold Apollo ប៉ុន្តែក្រុមហ៊ុននោះបានអះអាងថាខ្លួនមិនមានมันបានផលិតឧបករណ៍នឹងទេដោយបានផ្ដល់សិទ្ធិទៅឲ្យថាអញ្ញាបានទៅឲ្យក្រុមហ៊ុនមួយទៀតដែលជាដៃគូដែរនៅក្នុងប្រទេសហុងគ្រីគឺក្រុមហ៊ុន BAC Consulting KFT គឺក្រុមហ៊ុននោះឯងជាអ្នកផលិតឲ្យនាំចេញមកកាន់ប្រទេសលីបង់ក៏ប៉ុន្តែខាងរដ្ឋាភិបាលហុងគ្រីក៏បានបញ្ជាក់ដែរថាក្រុមហ៊ុនមួយនេះគឺជាក្រុមហ៊ុនឈ្មួញកដាលទេมันមានទីតាំងផលិតมันមានមូលដ្ឋានប្រតិបត្តិការរបស់ខ្លួនឲ្យជាក់លាក់នៅក្នុងប្រទេសលីបង់ទេនៅក្នុងប្រទេសហុងគ្រីនោះទេអញ្ចឹងហើយបានជាមានការពិភាក្សាដេញដោលសំបីតែក្រុមអ្នកវិភាគដំបូងឡើយក៏ឆ្ងល់ថាតើអ៊ីស្រាអែលឬក៏ចារកម្មអ៊ីស្រាអែលម៉ូសាដនេះមានលទ្ធភាពកម្រិតណាមានសមត្ថភាពប៉ុណ្ណាដែលថាផលិតផលនាំចូលពីបរទេសហើយអាចទៅបំពាក់គ្រឿងផ្ទុះនៅក្នុងនោះបានក៏ប៉ុន្តែបើតាមការចុះផ្សាយថ្មីថ្មីនេះរបស់សាធារណរដ្ឋ New York Times ដែលបានស្រង់ពីប្រភពមន្ត្រីជំនាញជាច្រើនថាឧបករណ៍នេះគឺពិតជាបានបំពាក់គ្រឿងផ្ទុះឬក៏ឈ្នួនផ្ទុះនៅនឹងថ្មដែលដាក់អែបជាប់នឹងថ្មហើយមានកូដសម្រាប់ចុចផ្ទុះឲ្យវាផ្ទុះនៅពេលដែលក្រុមហាម៉ាក្រុមអ្នកប្រយុទ្ធឬក៏សមាជិកក្រុមហេសប៊ូឡានៅប្រទេសលីបង់ក្តីនៅប្រទេសស៊ីរីក្តីកំពុងតែប្រើប្រាស់នេះគេត្រូវបានផ្ទុះប្រងគ្នាពីថ្ងៃអង្គារដោយផ្ទុះ pager ជាឧបករណ៍បញ្ជូនសារនៅថ្ងៃពុធគឺផ្ទុះវត្ថុតាក់ទងប្រភេទ icom v 82ហើយ
ក្រុមហ៊ុនក្លៀមក្លៀមក៏បានឆ្ងល់សួរទៅខាងក្រុមហ៊ុនជប៉ុនក្រុមហ៊ុនជប៉ុនថាប្រភេទ iCom ឬក៏ហៅថាវិសុទ្ធតាក់ទងប្រភេទនេះក្រុមហ៊ុន iCom របស់ជប៉ុនហ្នឹងគឺផ្អាកលែងផលិតនាំចេញតាំងពីឆ្នាំ2014ម្លេះគឺផលិតមកទស្សវត្សប្រភេទអស់ហ្នឹងគឺនៅឆ្នាំ2004ចាប់ដើមផលិតហើយ2014ក៏ឈប់ផលិតនេះហើយជាចម្ងល់មួយប៉ុន្តែក្រុមសារព័ត៌មាន New York Times ក៏បានរាយការណ៍បន្តថាគឺអ៊ីស្រាអែលបានដឹងជាមុននៅពេលដែលក្រុម Hezbollah លែងឬក៏ចាប់ផ្ដើមកាត់បន្ថយការប្រើប្រាស់ទូរស័ព្ទទំនើបដែលជាមូលហេតុធ្វើឲ្យអ៊ីស្រាអែលមន្ត្រីចារកម្មអ៊ីស្រាអែលចាប់បានពីសញ្ញារលកទូរស័ព្ទឬហៅថាសេវាទូរស័ព្ទដែលបណ្ដាលឲ្យមានការវាយប្រហារចំគោលដៅស្លាប់មន្ត្រីយោធាជាន់ខ្ពស់ជាច្រើនបានងាកមកប្រើប្រាស់ឧបករណ៍តាក់ទងឬក៏ឧបករណ៍បញ្ជូនសារនេះជំនួសឲ្យវិញអញ្ចឹងហើយបានជាក្នុងសារព័ត៌មានរបស់សារព័ត៌មាន New York Times ក៏បានសរសេរថាអ៊ីស្រាអែលបានដឹងផែនការនេះក៏បង្កើតក្រុមហ៊ុនសម្ោលមួយគេហៅថា Shell Company គឺក្រុមហ៊ុនសម្ោលនេះហើយដែលអាចថាអ៊ីស្រាអែលផលិតខ្លួនឯងដោយយកពាណិជ្ជនាមឬក៏ស្លាកសញ្ញាពីក្រុមហ៊ុនដទៃហើយមានបង្កើតជាតំណាងខ្យល់របស់ខ្លួនឯងមួយនៅក្នុងប្រទេសហុងគ្រីហើយបញ្ជូននាំចូលមកឲ្យក្រុម Hezbollah Liban ដែលធ្វើឲ្យមានការប្រើប្រាស់ដែលជួបនឹងគ្រោះថ្នាក់និងឧបទ្ទវហេតុធ្ងន់ធ្ងរដូចជាការពីថ្ងៃអង្គារថ្ងៃពុធសប្តាហ៍នេះក៏ប៉ុន្តែតាំងពីថ្ងៃផ្ទុះឧបករណ៍បញ្ជូនសារនិងវិសុទ្ធតាក់ទងនោះមកគឺខាងមន្ត្រីអ៊ីស្រាអែលមិនបានធ្វើអត្ថាធិប្បាយរឿងនេះទេដោយព័ត៌មាននេះគឺជាការចុះផ្សាយពីសារព័ត៌មានសហរដ្ឋអាមេរិកគឺ New York Times ហើយក្រុមអ្នកវិភាគនានាក៏កំពុងតែតាមដានដំបូងឡើយឆ្ងល់ថាហេតុអីគឺអ៊ីស្រាអែលបានបំពាក់ឧបករណ៍គ្រឿងផ្ទុះនៅក្នុងឧបករណ៍នោះបានដោយរបៀបណាបើមិននៅពេលដែលឧបករណ៍ហ្នឹងបញ្ជូនពីក្រៅប្រទេសមកមិនមែនតាមរយៈអ៊ីស្រាអែលប៉ុន្តែចំណងចុងក្រោយក៏បានចុះផ្សាយថាគឺអ៊ីស្រាអែលបានបង្កើតក្រុមហ៊ុនសម្ោលហើយនាំចូលមកឲ្យប្រទេសលីបង់ក្រុមអ្នកដែលប្រើប្រាស់នៅក្នុងប្រទេសលីបង់នេះជាហេតុធ្វើឲ្យក្រុម Hezbollah រងគ្រោះពីរលើកផ្ទួនគ្នាដែលក្រុមមេដឹកនាំក្រុម Hezbollah បាននិយាយពីថ្ងៃពហុសប្តាហ៍នេះថាជាអូក្រិដ្ឋកម្មធ្ងន់ធ្ងរបំផុតដែលប្រព្រឹត្តដោយអ៊ីស្រាអែលបានបង្កឲ្យមនុស្សជាច្រើនបានស្លាប់ហើយជាពិសេសជាការវាយប្រហារកម្រិតភេរវកម្មធ្ងន់ធ្ងរបំផុតឈានដល់កម្រិតអូក្រិដ្ឋកម្មសង្គ្រាមបានបង្កការបំផ្ទុះនៅទូទាំងប្រទេសអ៊ីស្រាអែលសូម្បីតែនៅក្នុងមន្ទីរពេទ្យខណៈដែលអ្នកជំងឺបានដេករៀលពេញនៅមន្ទីរពេទ្យក៏មានការផ្ទុះនៅផ្សារទំនើបនៅហាងលក់ទំនិញនៅតាមមន្ទីរពេទ្យនៅតាមគេហដ្ឋានជារបស់ប្រជាពលរដ្ឋនៅតាមយានយន្តដែលកំពុងបើកបរឬក៏នៅតាមផ្លូវដែលសម្បូរដោយមនុស្សកកកុញមានស្ត្រីកុមារជាដើមដែលជាការប្រព្រឹត្តអំពើការអំពើឧក្រិដ្ឋកម្មដ៏ឃោរឃៅដែលហៅថាជាការដោហួសបន្ទាត់ក្រហមមិនអាចអត់ឲ្យបាននោះបាទបាទបងអរគុណលោករីណាជានឹងបន្តតាមដានបន្តទៀតអំពីស្ថានភាពពិសេសរវាងរឿងអ៊ីស្រាអែលហើយនិងខាងក្រុម Hezbollah ដែលអាចជាមុខព្រួញធំថ្មីទៀតនៃសង្គ្រាមនៅក្នុងតំបន់មជ្ឈមបូព៌ាហើយពិសេសនៅក្នុងសប្តាហ៍នេះគឺអ៊ីស្រាអែលបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលមែនទែនបាទដោយការចោទប្រកាន់របស់ខាង Hezbollah ថាជាស្នាដៃរបស់អ៊ីស្រាអែលមែនគឺអ៊ីស្រាអែលពិតជាបានបង្ហាញឲ្យពិភពលោកបានឃើញថាខ្លួនពិតជាមានមធ្យោបាយច្រើនមានវិធីសាស្ត្រច្រើននៅក្នុងការវាយប្រហារទៅលើក្រុម Hezbollah នេះដូច្នេះយើងនៅបន្តតាមដានដោយសារតែអ៊ីស្រាអែលមិនដែលបានអះអាងឬក៏ឆ្លើយតបយ៉ាងណាទេឲ្យតែមានការចោទប្រកាន់ពីខាង Hezbollah កន្លងមកតាំងពីការវាយប្រហារទៅលើលោក Ismail Haniyeh មេដឹកនាំក្រុមហាម៉ាស់កន្លងទៅក៏អ៊ីស្រាអែលមិននិយាយប៉ុន្តែ Hezbollah តែងតែចោទដូច្នេះតើរឿងនេះនឹងទៅជាយ៉ាងណាទៅវិញយើងនៅបន្តតាមដានបន្តទៀតអរគុណលោករីណាបាទបាទអរគុណ